បងប្អូនទាំងអស់គ្នាយើងមកមើលយើងមក unboxing មើលកាដូទាំងអស់គ្នាកាដូហ្នឹងកាដូអីគេនេះគឺជាកាដូដែល teamwork ការងាររបស់ខ្ញុំគាត់បានឲ្យខ្ញុំពេលឆ្លងឆ្នាំថ្មីឆ្នាំ2023ឥឡូវខ្ញុំមកធ្វើការ unboxing វាមើលមើលអ្នកទាំងអស់គ្នាឥឡូវយើងចាំមើលយើង unboxing មើលតើនៅក្នុងហ្នឹងមានអីគេមើលទៅដូចជាការទៅមើលតែគេចាហើយវារងរឹងសំផៃឡើយជាមួយខ្ញុំ check មើលខ្ញុំអរគុណគាត់មែនទែនគាត់ teamwork ការងារខ្ញុំបងភៀតគាត់ឲ្យខ្ញុំហើយយើងចែកស្រីៗទាំងអស់គ្នាបានទៅស្រីៗទេចឹងយើងមើលតែនចាញ់មកហើយអូយអ្នកទាំងអស់គ្នាឡើង cuteឃើញស្អាតណាស់ទាំងអស់គ្នានេះថ្ងៃនេះយើងអាចញ៉ាំកាហ្វេបាននេះចឹងផ្ញើវីដេអូនេះជូនដល់បងភៀបម្ចាស់កាដូអរគុណគាត់ខ្លាំងមែនទែន